ចូលរួមក្នុងការបណ្ដុះបណ្ដាលនិងការលើកកម្ពស់ការអប់រំជីវជននៅកិឡាបានប្រព្រឹត្តទៅអរិយាពេបៃថ្ងៃដោយបានបន្តចប់ដោយជោគជ័យនៅរាជសារសុខនេះឯដំយុនស៊ីណាតតំណាងអង្គភាពប្រជាអង្គភាពពុករលួយបានមានប្រសាសន៍ថាលោកគ្រូអ្នកគ្រូបង្គោលជាងហុកជប់នាក់បានចូលរួមយ៉ាងផុសផុលក្នុងការទទួលយកខ្លឹមសារថ្មីនៃមេរៀននិងរបៀបបង្រៀនដោយមានការលើកជាសំណួរពាក់ព័ន្ធផ្សេងនិងផ្ដល់ជាយោបល់ខ្លឹមសារជារួមផងដែរ លោកគ្រូអ្នកគ្រូបង្គោលដែលនឹងត្រូវធ្វើការបណ្ដុះបណ្ដាលបន្តដល់លោកគ្រូអ្នកគ្រូដែលត្រូវបង្រៀនមុខវិជ្ជានេះនៅទូទាំងប្រទេសក៏បានកសាងនៅយុទ្ធវិធីវគ្គបំពន់បន្តការអប់រំខ្លឹមសារមេរៀនប្រចាំអង្គភាពពុករលួយក្នុងកម្មវិធីសិក្សាមធ្យមសិក្សាបឋមភូមិដល់គ្រូមុខវិជ្ជាសិលធម៌ពលរដ្ឋវិជ្ជាថ្នាក់ទី7ទី8និងទី9សម្រាប់រាជនីខេត្តផងដែរនៅក្នុងឱកាសនេះដែរអាដាមអមយន្តទៀងទីស្រុកមន្ត្រីនិងជាប្